Freshy Winner នាំមកជូនជាពិសេសអស្ចារ្យដោយកុំជាបន្តមកកាន់ការប្រកួតហ្គេមសប្បាយសប្បាយដល់ប្រាក់លានពី Freshy Winner សូមសាច់ជើង Freshy ថាជាប៉ាត់100%សូមស្វាគមន៍មកកាន់ពាក្យចាប់ប្រាក់លានបានបុនជុំអញ្ចឹងដល់បានប្រមាណណាបុនអុយបាទចុះមក4លាន4លានណាចុះបងតិកោម្នាក់2លានត្រូវហើយអូតា4លានចាញ់2លានអត់ចាយើងកំលុំមិនទេខ្ញុំមកចោះនេះរឿងខ្ញុំមិនខាត់ការណាច្រើនដល់មកពីទៀតណាសុំជិះចូលទូ2នាទីណាទូសុំត្រៀមចូលទៅចាញ់មកវិញគឺថាសុំតា2លានបានណាអុយណាបាទនេះអាអូខេ1 2 3ចាប់ដើមអូខេអូខេYeah. Oh, lối xe nè,បងប្អូនគ្នាអូខេទៅទីនេះរកបានចំនួនទឹកប្រាក់1000រៀល60សន្លឹកបុកប្រាប្រាបងអូខេ5000រៀលរកបានចំនួន40សន្លឹកប្រហែល200000អូខេអូលឿនក្រដាស់10000រៀលរកបានចំនួន30សន្លឹក30សន្លឹកក្រដាស់20000រៀលរកបានចំនួន9សន្លឹកប្រហែល45000អីច្រើនមែនក្រដាស់50000រៀលរកបានចំនួនរហូតដល់ទៅ6សន្លឹក300000អូយច្រើនហើយក្រដាស់100000ទៀតសុខទឹកប្រាក់គឺក្រដាស់100000 800000រៀលគត់អត់ត្រូវទេ80000ទេមានតែ9ប្រហែលត្រូវបុកខ្លួនឯងហ្នឹងនេះទេបើត្រូវទៀតចាឥឡូវកាន់តែចាំខ្ញុំគិតឲ្យណាចាឥឡូវយើងគិតក្រដាស់50000ចុះវិញ50000 600000ឥឡូវគិតសិនដែរមែនទេបងឥឡូវគិតសិនមែនទេកុំឲ្យខុសយើងចាំប្រកាសលទ្ធផលនៅសប្តាហ៍ក្រោយអត់ទេប្រកាសឥឡូវហ្នឹងតាម៉ៅ1,000,000 50000យកតាឥឡូវគេលើបងប្រកាសមិញច្រឡំតើបងគិតខុសតើធីតាប្រកាសត្រូវចំនួនជាក់លាក់ពិតប្រាកដនោះគឺទទួលបានចំនួន100000 40000ញ៉ាំព្រះស៊ីអត់ញ៉ាំជូនម្នាក់មយួរអរគុណជាអូខេអូខេសមានប៉ះបានសំណាងគឺពិតជាសំណាងមែនណាចាតើឥឡូវចេះសុំឲ្យសំណាងនិយាយសំណេះទីកោបានទេបានបានតោះឲ្យនិយាយសំណេះទីកោបានអឺខ្ញុំបាទទីកោក៏សូមថ្លែងអំណរគុណចំពោះស្ថានីយ៍ទូរទស្សន៍ប៉ុស PNN ដែលបានផ្ដល់កិត្តិយសឲ្យខ្ញុំបាទទីកោមកចូលរួម
បាទប្រមាណចាអរគុណដល់បងតាបងប្អូនទាំងអស់គ្នាដែលលោកបានចុះមកពេលដែលសម្ដែងសាមញ្ញហ្នឹងគឺ character គេត្រូវងាកគឺកត្រូវចឹងហ្មងចឹងបានមានអញ្ចឹងទៅបានវាសមឈ្មោះសាមញ្ញតោះពុនណាពុនអើយសុំជ័យបាទសម្រាប់ខ្ញុំគឺអរគុណទៅដល់ស្ថានីយ៍ទូទួលភៀនអនតែងតែផ្ដល់កិត្តិយសដល់រូបខ្ញុំគ្រប់កម្មវិធីអរគុណទៅដល់កម្មវិធី Fresy Winner និយាយទៅមានកម្មវិធីមួយអត់បានហៅបងឯងចូលបាទគ្រូសារីឌីហើយការអរគុណដែរគឺអរគុណដល់ទាំងផ្នែកជា Fresy អឺកម្មវិធី Fresy Winner គឺតែងតែផ្ដល់កិត្តិយសដល់រូបខ្ញុំចា៎បាទនឹងជួនពរដល់ក្រុមហ៊ុនតាផ្លាជឿ Fresy ឲ្យទទួលបានការគ្រប់គ្រងពីអតិជនកាន់តែច្រើនបាទចា៎ជួនពរសុខសប្បាយជោគជ័យជួយការក្រោយក្រុមហ៊ុនទាំងពីរនេះបន្តប្រែបន្តទៀតដើម្បីវិស័យសិល្បៈកំ plaign កាន់តែអូខេអរគុណបងប្អូនទាំងគ្នាអញ្ចឹងទេនៅរដូវកាលដាក់បិណ្ឌនេះជាគិតចិត្តដល់ថ្ងៃបុណ្យភ្ជុំធំហើយអញ្ចឹងបងប្អូនទាំងគ្នាបើសិនជាមានដំណើរកំសាន្តឬក៏ត្រៀមទៅវត្តអារាមផ្សេងៗកុំភ្លេចជាមួយនឹងទឹកផ្លែឈើ Fresy យើងអាចប្រគេនប្រសងក៏បានឬក៏ជូនលោកតាលោកយាយមិត្តភ័ក្តិបងប្អូនក្រុមការងារក្រុមគ្រួសាររបស់យើងក៏បានដូចគ្នាដែរចាអរគុណចង់នឹងថាតាសប្តាហ៍ក្រោយយើងមានអ្វីដែលថ្មីប្លែកក្នុងការបង្ហាញជូនជួបគ្នាសប្តាហ៍ក្រោយបន្តទៀតនៅពេលនេះយើងខ្ញុំតោះរៀននឹងកុំការងារសូមអរគុណសូមគោរពលា